ជាសូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីគណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាស្អាតណាស់តារាសម្ដែងដ៏ល្បីឈ្មោះកញ្ញាហិនចានីរតចាក់ទំនេរពីការងារឆ្លៀតទៅលេងសមុទ្រតែប៉ុន្មានសញ្ញានេះស្អាតឡើងខ្លាំងចាប់ប៉ុណ្ណាតារាសម្ដែងកញ្ញាហិនចានីរតមិនត្រឹមតែមានទេពកោសល្យនិងសមត្ថភាពដ៏គួរឲ្យស្ញប់ស្ញែងនោះទេតារាស្រីរូបនេះក៏មានទាំងរូបសម្ផស្សស្រស់ស្អាតខ្លាំងផងដែរចាំមើលជ្រុងណាក៏ស្អាតដែរចាជាពិសេសនោះគឺសម្រស់របស់តារាស្រីរូបនេះស្អាតពីធម្មជាតិសុទ្ធមិនធ្លាប់ឆ្លងកាត់ការកែសម្ផស្សនោះទេចាយ៉ាងណាមិញថ្មីថ្មីនេះដែរក្រោយទំនេរពីការងារកញ្ញាហិនចានីរ័នបានធ្វើដំណើរកំសាន្តទៅកាន់ខេត្តព្រះសីហនុចាឲ្យបានផ្តិតយករូបភាពស្អាតស្អាតជាច្រើនសញ្ញាបង្ហោះឲ្យแฟนៗបានឃើញចាជាពិសេសនោះគឺរូបថតរបស់នាងផ្ទាល់តែម្ដងចាដែលបានថតនៅមាត់សមុទ្រចាមើលទៅពិតជាស្រស់ស្អាតខ្លាំងមែនទែនចានៅមុននេះបន្តិចកញ្ញាហិនចានីរតបានបង្ហោះរូបថតរបស់ខ្លួនប៉ុន្មានសញ្ញាឃើញថាពិតជាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់แฟนៗចានឹងទស្សនិកជនផងដែរចាមិនត្រឹមតែប៉ុណ្ណោះជាថែមទាំងមានចាអ្នកចូលទៅពលពាកសរសើរពីសម្រស់ចារបស់នាងមិនដាច់ពីមាត់ចានោះទេចាតបតខ្លឹមសារព័ត៌មានខ្លីនៅនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា